ហើយនិយាយអស់ខ្ញុំនិយាយអស់ពីបេះដូងគ្រូធំខ្ញុំហ្នឹងហើយគ្រូធំជើងបងកែទៅតាំងពីជំនាន់ខ្ញុំរៀនតាមគាត់ហើយចុះមើលទៅមើលគាត់ថតមកជំនាន់នេះជូតក្បាលកម្មាពីព្រឹទ្ធយកព័ត៌មានពេលខ្លះខ្ញុំចាំពីររឿងកាប់ឈើកាសែតកម្ពុជាសរសេររូបគូរូបអនសខាអញ្ចឹងគូរូបចងក្បាលកម្មាកាត់ទៅឈើសាពះអាហ្នឹងគំនិតណាបាទខ្ញុំទៅសេកាសែតប្រឆាំងខ្ញុំអ្នកបង្កើតកាសែតប្រឆាំងតាណាទី2គឺរូបថតបងកញ្ញាគាត់ទៅមូលសមរភូមិស្ពីកំភ្លើងអញ្ចឹងមកហើយយកព័ត៌មានបណ្ដុះគំនិតខ្ញុំហើយមិនមែនតាំងពីមិនមកខ្ញុំធ្វើកាសែតព្រោះឆ្នាំ85កាសែតកម្ពុជាខ្ញុំចាំច្បាស់ទៅមើលឡើងវិញទៅបោកខ្ញុំមិនគូរូបដែលអសុខាហើយដាក់នៅទំព័រមុខទៀតអារូបនេះរូបស្លឹកឆ្នាំ1900ដូចជា85 80ខ្ទង់85ហ្នឹងហើយធ្វើឲ្យអារម្មណ៍ខ្ញុំអញ្ចឹងមានន័យថាខ្ញុំស្រឡាញ់កាសែតហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាបើត្រូវគាត់ងាប់អាហ្នឹងមិនដឹងធ្វើម៉េចបើសង្ខាវាអស់ប៉ុន្តែបើខ្ញុំមិនទៅព័ត៌មានគេខ្ញុំមើល Facebook របស់ខ្ញុំ80ម៉ឺនជាងខ្ញុំធ្វើក៏ដើម្បីកិត្តិយសខ្ញុំដែរដើម្បីអង្គភាពខ្ញុំដែរហើយចឹងខ្ញុំទៅរីកាប្រកាន់ចុះឲ្យមកនេះមកសង្គ្រាមអញ្ចឹងសង្គ្រាមមិនមែនអីមិនមែនខ្មែរក្រមវាយជាមួយរដ្ឋាភិបាលក្រុងភ្នំពេញទេតែលោកវាមានលំអៀងគ្នាប៉ុន្តែរឿងប្រទេសនិងប្រទេសជាតិនិយមគ្មានអាណាមួយលក់ឧត្តមប្រទេសគ្មានអាណាមួយបំរើចារកម្មបរទេសទេហើយអានឹងខ្ញុំតែសេទុកឈឿណាអានឹងនិយាយត្រង់មកហើយខ្ញុំក្រើនរំលឹកវាគ្រាន់តែខុសគ្នាប៉ុណ្ណេះពួកខ្ញុំអ្នកកសែតមិនមែនអ្នកនយោបាយគ្មានគំនិតទៅចូលបាក់កខដើម្បីធ្វើធំទេកាសែតនៅតែកាសែតប៉ុន្តែសរសេរគឺសរសេរអានេះខ្ញុំនិយាយត្រង់អញ្ចឹងខ្ញុំកាសែតមកយកហើយអាទៅអាមេរិកគេដេញពីអាមេរិកមកពួកនោះថាតសែនហើយពេលហើយអសូរថាខ្ញុំអ្នកកាសែតនេះទៅស្គាល់តែទៅស្អីនោះអត់មានហៅខ្ញុំទៅនិយាយពីបាក់ស្អីពួកខ្ញុំមិនមែនបាក់អ្នកកាសែតហើយដល់ខ្ញុំមកនេះអានេះចារកម្មមកថៃឈឺទេបងថាចង់ជំរាបបងក្រៅឯមិញចាំខ្ញុំខ្សឹបជូនមកមិននិយាយចំហមកាត់ឈឺទៅដល់អាមេរិកហើយអស់លោកអាចដឹង North Carolina គឺសមរភូមិពួកប្រឆាំងហើយខ្ញុំទៅអង្គុយផ្ទះគេទៅអង្គុយអីស្រួលហើយអត់មានអីទេចុះពីកប៉ាល់ហោះមកដេកបានយប់ទៅនោះវិញគេថាចារកម្មថៃយកព័ត៌មានថៃព្រោះថៃវាតាមខ្ញុំហើយខ្ញុំចេះតែគិតថាចង់ទីសាច់ការថាចែងស្គួតហើយវាអត់ព័ត៌មានផ្សេងទៀតចុះមិនថាដើម7វាថាដើម7ណាអញ្ចឹងបានសរុបទៅសុំចប់រឿងថាអ្នកកសែតយើងក្នុងសមរភូមិលើកទី2ណាសកម្មណាស់ហើយព្យាយាមមិនអស់ណាអញ្ចឹងបានខ្ញុំនិយាយថាប្អូនស្រីដែលទេវេការទៅផ្សារកន្លែងភ្នំហ្នឹងទៅផ្សារកន្លែងស្ពានបាក់ហ្នឹងហើយយើងនៅបន្ទោសអ្នកកសែតថាគុំតែអ្នកកសែតផ្សាយទៅវាមកបាក់ថៃវាទំនើបណាស់ប្រើប្រាស់អាវុធស្អីមកគុំមកលើកតម្កើងដល់អ្នកអានេះខ្ញុំស្មាននឹងមន្ត្រីរដ្ឋាភិបាលលើកតម្កើងអ្នកកសែតតាអ្នកកសែតអីក៏អស់ចាមហ៎ផ្សាយប៉ាំងធ្វើឲ្យ F16 មកទម្លាក់គេមានសង្គ្រាមជាមួយយើងរួចឲ្យទៅហើយហើយគាត់ថាឲ្យគ្នាទៅផ្សាយអានេះចង់និយាយថាម៉េចខុសឯងត្រូវអញចឹងខ្ញុំចង់រំលឹកឡើងវិញប្រសាសន៍សម្ដេចនាយករដ្ឋមន្ត្រីមានប្រសាសន៍ច្រើនដល់ហើយនៅរដ្ឋបាលបង្រៀនពួកមន្ត្រីកុំរៀនទទួលខុសត្រូវតែអាណាខុសឯងត្រូវអញទាំងពីរទាំងខុសទាំងត្រូវ។